ផែនដីពិតជាមូលមែនសង្សារថ្មីរបស់ម្ដាយខ្ញុំធ្លាប់ជាសង្សារចាស់របស់ខ្ញុំបាទគាត់លើចំណងជើងក៏មានការតាក់ទាញខ្លាំងដែរបងប្អូនបាទបើសិនជាសង្សារចាស់របស់អ្នកកំពុងតែប្រែខ្លាយទៅជាឪពុកចុងរបស់អ្នកតើអ្នកហ៊ានយករឿងនេះទៅប្រាប់ម្ដាយអ្នកដែរទេបើរឿងមួយនេះត្រូវបានចែករំលែកដោយនារីវ័យ23ឆ្នាំម្នាក់តាមរយៈបណ្ដាញសង្គម នៅបាត់ពិសោធន៍ជីវិតស្នេហានិងគ្រួសារដែលខ្លួនបានជួបប្រទះយុវតីរូបនេះបានរៀបរាប់ថាម្ដាយខ្ញុំជាស្ត្រីមេម៉ាយហើយខ្ញុំជាកូនទូលតែម្នាក់គត់របស់គាត់ដោយពួកយើងរស់នៅតែពីអ្នកមករហូតបើយើងហើយគាត់ក៏ជាបើហើយគាត់ក៏ជាម្ដាយដែលពួកពេញដល់ភាពកក់ក្ដៅនិងមើលថែខ្ញុំបានយ៉ាងល្អ បាទថ្ងៃមួយគាត់ក៏បានប្រាប់ខ្ញុំថាគាត់កំពុងតែតាក់ទងមិត្តប្រុសថ្មីម្នាក់ហើយចង់ណែនាំឲ្យខ្ញុំស្គាល់ខ្ញុំក៏យល់ព្រមបើលើពេលនេះទៀតនោះផងដែរបាទថ្ងៃតែគាត់ណែនាំមិត្តប្រុសថ្មីរបស់គាត់ឲ្យខ្ញុំស្គាល់ខ្ញុំហាក់មានការភ្ញាក់ផ្អើលជាខ្លាំងដែលបរិវ័យ40 ឆ្នាំម្នាក់បង្ហាញខ្លួនហើយបរិវ័យរូបនោះខ្ញុំស្គាល់ច្បាស់បាទព្រោះតែគាត់ធ្លាប់ជាសង្សារចាស់របស់ខ្ញុំ ដែលតាក់ទងគ្នាបានមួយឆ្នាំហើយក៏បែកគ្នាមករយៈពេលជាច្រើនថ្ងៃបន្ទាប់ពីជួបសង្សារថ្មីម៉ាក់ខ្ញុំក៏គិតនៅក្នុងចិត្តរហូតតើខ្ញុំគួរប្រាប់គាត់ឬក៏រក្សាភាពស្ងប់ស្ងាត់បែបនេះបើព្រោះតែនេះគឺជាលើកដំបូងដែលគាត់ណែនាំសង្សារថ្មីដែលនឹងក្លាយជាអនាគតឪពុកចុងឲ្យខ្ញុំស្គាល់ បន្ទាប់បើជាចែកដានជួបរឿងបែបនេះតែខ្ញុំមិនចង់បំផ្លាញទឹកចិត្តបាទគាត់នោះទេយុវជនជួបប្រទេសរូបនេះមិនថានទៅថាតែនៅទីបំផុតខ្ញុំក៏បានប្រមូលភាពក្លាហានប្រាប់គាត់ហើយគាត់បានឆ្លើយថាមានម្ដាយឯណាទៅស្អប់កូនខ្លួនឯងព្រោះតែរឿងនេះរឿងនោះបាទហើយពួកយើងក៏បានបាទយំអោបគ្នានៅថ្ងៃបន្ទាប់ម្ដាយខ្ញុំក៏បានសម្រេចចិត្តបាយពីបរិយាទឹកនោះ ដែលធ្វើឲ្យគេខឹងខ្ញុំជាខ្លាំងបាត់ហើយថែមទាំងបាត់ចង់រករឿងខ្ញុំទៀតប៉ុន្តែត្រូវម្ដាយខ្ញុំការពារហើយបណ្ដឹងចេញតែម្ដងបើម្ដាយខ្ញុំប្រាប់ខ្ញុំថាបើខ្ញុំគួរតែរៀនស្មោះត្រង់ជាមួយនឹងខ្លួនឯងហើយមិនចាំបាច់ខ្លាចបាត់បង់ក្តីស្រឡាញ់ពីគេទេព្រោះទោះមានរឿងអ្វីគាត់ក៏នៅតែស្រឡាញ់ខ្ញុំនិងការពារខ្ញុំរហូត ត្រឹមបរិមាណអ្នកដែលអាចបារោគអ្នកផ្សេងចំនួនបានតែកូនស្រីគាត់មិនមានតែម្នាក់គត់បើនេះជឿថាពិតជាមិនធម្មតាទេបងប្អូនបាទចំពោះឱកាសនៅនេះណាបាទពិតជាមានន័យស្រីជ្រៅមែនតើហើយជាភាសាគឺបងប្អូនអាចស្វែងយល់ចំពោះរឿងមួយរ៉ាមួយនេះបាទហើយចំពោះព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា